កាលណាស្ដេចប្រកបដោយយុត្តិធម៌គង់លើរាជបល្ល័ង្កទ្រង់ពិចារណាឃើញអំពើអាក្រក់ភ្លាមតើអ្នកណាអាចពោលថាខ្ញុំមានចិត្តបរិសុទ្ធខ្ញុំគ្មានបាបតរតែសោះបំបត្តិភ្នែកជញ្ជីងឬវល់មិនគ្រប់សុទ្ធតែជាអំពើដែលព្រះអម្ចាស់មិនសពហារតីសំបីតែកូនក្មេងក៏អាចបង្ហាញឲ្យគេឃើញនៅកិរិយាល្អត្រឹមត្រូវរបស់វាតាមអំពើដែលវាប្រព្រឹត្តដែរត្រចៀកសម្រាប់ស្ដាប់និងភ្នែកសម្រាប់មើលសុទ្ធតែព្រះអម្ចាស់បង្កើតមកដូចគ្នាបើអ្នកគិតតែពីដេកអ្នកមុខជាធ្លាក់ខ្លួនក្របើអ្នកចង់មានអាហារគ្រប់គ្រាន់ចូលក្រោកឡើងពីព្រលឹមអ្នកទិញតែងតែពោលថារបស់នេះមិនល្អរបស់នេះមិនល្អទេលុះចេញផុតទៅគាត់សរសើរខ្លួនឯងមាសក៏សម្បូរពេជ្រក៏សម្បូរប៉ុន្តែពាក្យសម្ដីប្រកបដោយប្រាជ្ញាមានតម្លៃលើសអ្វីៗទាំងអស់បើមានគេមកធានាសងបំណុលចំនួននរណាម្នាក់ចូលទាយកអាវធំរបស់គេទុកជារបស់បញ្ចាំព្រោះគេបានធានាមនុស្សដែលអ្នកមិនស្គាល់ដែលបានកើតមកពីការបញ្ឆោតឆ្ងាញ់តែមុនដំបូងទេក្រោយមកអាហារនោះក្លាយទៅជាដុំគ្រោះនៅក្នុងមាត់វិញយុបល់ល្អរមែងធ្វើឲ្យគម្រោងការបានសម្រេចមុននឹងធ្វើសង្គ្រាមត្រូវរិះគិតឲ្យបានដិតដល់ជាមុនអ្នកនិយាយដើមគេរមែងបើកកាយការសម្ងាត់កុំសែបគប់ជាមួយអ្នកដែលនិយាយច្រើនពេកអ្នកណាប្រតិចផ្ដាសាឪពុកម្ដាយជីវិតរបស់អ្នកនោះនឹងរលត់ដោយចង្គៀងនៅក្នុងទីងងឹតអ្នកណាប្រមូលទ្រព្យសម្បត្តិបានរហ័សពេកទៅថ្ងៃក្រោយអ្នកនោះមិនទទួលព្រះពរឡើយកុំប្រព្រឹត្តអំពើអាក្រក់តបនឹងអំពើអាក្រក់តែត្រូវផ្ញើជីវិតលើព្រះអម្ចាស់នោះព្រះអង្គនឹងសង្គ្រោះអ្នកព្រះអម្ចាស់មិនសពហើយទីនឹងកូនជីងជីងមិនត្រឹមត្រូវទេហើយការបំបត្តិភ្នែកជញ្ជីងក៏ព្រះអង្គមិនសពហារតីដែរព្រះអម្ចាស់តែងតែដឹកនាំដំណើរជីវិតរបស់មនុស្សប៉ុន្តែមនុស្សពុំអាចស្គាល់ទិសដៅនៃជីវិតរបស់ខ្លួនបានទេចូររិះគិតឲ្យបានដិតដល់មុននឹងសន្យាថ្វាយអ្វីមួយទៅព្រះជាម្ចាស់ដើម្បីកុំឲ្យស្ដាយក្រោយ